បទពិសេសកំសាន្តរបស់យើងនឹងក៏ផ្ដួលបាទជនជាតិចិនគ្នាគេនឹងឲ្យសឡប់ដូចគ្នាបាទទឹក4ឥឡូវគេសងសឹករៀងរៀងខ្លួនបាទចាំមើលថាបាទរបស់យើងសងបានឬមួយក៏បាទខាងគេអ្នកសងបានតែយ៉ាងណាក៏ជាកីឡាករដូចគ្នាមួយដៃពីរដៃរបស់សេកំសាន្តអូយូហូយកំដាប់ដៃជុះលឿនមែនតែនលៀនលីមីងនេះគឺផ្ដួលផលលីហួរដោយកែងវាយបែកចិត្ត20ធ្នេអូហូយផលលីហួរតែសេកំសាន្តនេះផ្ដួលដៃគូរបស់ធៀលីមីងនេះកីឡាករចិនហ្នឹងគឺទឹកទី5បាទបាទម៉ាត់ចូលមុខពេញពេញតែម្ដងបាទអូយបាទឥឡូវនេះបាទមកទស្សនាកាប់ជើងក្រុមមួយជើងយាយាបាទយាលីមីងបាទលីមីងនេះមិនធម្មតាទេបាទក្បាច់បាទញាក់របស់សេកំសាន្ត1 2ឆ្វេងស្ដាំចូលពេញកញ្ចប់មាត់អាយ៉ាកំសាន្តធ្វើមិនដឹងដូចញឹមដាក់ទៀតថាអត់បញ្ហាតែជើងក្រោមកាប់ជើងក្រោមរៀងខ្លួនញាក់ខៅឆ្វេងរងប្រច័នអត់ត្រូវញាក់របស់លីមីនកាប់ជើងក្រោមរបស់កំសាន្តអាយ៉ាកដាស្ថានឲ្យប្រគួតបាទថ្ងៃនេះពីរគូនេះពេញសាច់បាទកក្រើកសប្តាហ៍ក្រោយយើងនៅមានទៀតកក្រើកទៀតបាទបាទចូលចំកស៊ីវតែរបស់កំសាន្តចូលដៃមួយថាឈប់កន្លែងហ្នឹងចុកណាបាទតយ៉ាភ្ជុះសមុទ្រមួយអូហូយអាយ៉ាសូវស្រួលឯជើងខ្ពស់ខ្ពស់ណាលីមីនបាទអាយ៉ាចូលមកវិញរបស់សេកំសាន្តណែចង្អាយណាប្រយ័ត្នចេះហោះដូចក្នុងរឿងបាទខៅឆ្វេងមាត់ស្រាប់ឆ្វេងច្រើនអូយលៃលឿនមែនទេបាទលីមីននេះចូលក៏ចប់គាត់សេកំសាន្តអាយ៉ាអូយធ្ងន់ធ្ងន់ណាចំហួរវាយរបស់គេលយមែនបាទលីមីនតែមួយជើងឆ្វេងឆក់មកដៃឆ្វេងសងទៅវិញបាទគេថាចំហួរនៃការប្រយុទ្ធដកចេញចូលបានល្អទាំងពីរញាក់របស់លីមីនញាក់ចូលកំសាន្តដើរចូលញាក់ស្ដាំញាក់របស់លីមីនដេផ្លាសេមកខាងឆ្វេងដៃញាក់បន្ថែមទៀតតែជើងក្រោមមួយទៀតរបស់កំសាន្តខាវឆ្វេងតិចតិចមួយពីរឆ្វេងស្ដាំខាវឆ្វេងកាត់អូយណែកំសាន្តប្រយ័ត្នដៃស្ដាំខាវលឿនអាឆ្វេងលឿនណាស់ដៃជួយដៃហើយបាទអ្នកលេងកំដាប់ដៃដូចគ្នាយូទឹកទី1ត្រូវបានបញ្ចប់គោះកំពុងពេលសិច្ចឆេមពីនឥឡូវនេះដើម្បីឈ្នះរង្វាន់ Tablet ទំនើបក៏អស់ចា។ប្រូម៉ូសិនពិសេសគោះភ្លាមឈ្នះភ្លាមពីឆេមពីនឈ្នះរង្វាន់ Tablet ឆេមពីនជាច្រើនរង្វាន់ពេលសិច្ចបើកម្លាំងឆេមពីនអាមពលក៏អស់ចា។ឈ្នះយកកលើកលាករផូនលីហួរបាទមិត្តរួមជាតិខាងយើងនេះសឡប់ទឹក4ហើយជើងជាមើលថាអ្នកណាដែលអាចផ្ដួលដៃគូឲ្យសឡប់វិញយ៉ាមើលថាគូនេះគឺថាដឹងតែកក្រាកហើយប្រិមិត្តបាទរវាងកីឡាករចិនជាមួយនឹងសេកកំសាន្តរបស់កីឡាករគុនខ្មែររបស់យើងឧបត្ថម្ភដោយភេជ្ជៈពេលកម្លាំងឆេមពីនបាទគឺទទួលស្គាល់ដោយ ISO 22000 JASN Z និង Halal បាទឆេមពីនមានរង្វាន់ជាច្រើនសន្ធឹកសន្ធាប់នៅក្រៅកង្វល់កំពុងស្រាប់ពិសេសរង្វាន់ម៉ូតូ Honda Scoop 2និងប្រាក់សុទ្ធជាច្រើនលានរៀលហើយក្នុងនោះក៏មានស្រាបៀរ Madrid Stout ផលិតឡើងពីគ្រឿងផ្សំឡមបំផុតពីអឺរ៉ុបជាមួយបច្ចេកវិទ្យាទំនើបចុងក្រោយផ្ដល់នូវរសជាតិឆ្ងាញ់ទទុនងាយស្រួលលេបនិងមិនឈឺក្បាលអតិថិជនមានឱកាសឈ្នះមាសសុទ្ធ5ដំឡឹងនិងប្រាក់ដុល្លារជាច្រើនរង្វាន់ពីកង្វល់កំពុងស្រាបៀរ Madrid Stout ផងដែរ
ស្រាប់មានម៉ាឌ្រីតស្ដាប់គុណភាពល្អដូចមាសតោះលើទស្សនាការប្រកួតសេកំសានលើកមុនបដូហ្វូហេងទឹក5បាទពីដៃរបស់បាលីមីងដាក់ស្ដាប់របស់សេកំសានសងវិញអូយបាទស្រីមែនទែនគូនេះបាទចិនគេល្អដៃល្អកែងហើយយើងនេះល្អដៃបាទទាត់មកជើងស្ដាំរបស់កឹមសានឆ្វេងស្ដាំទាត់របស់កឹមសានទៀតធានលីមីងបោះជំនាញដល់ចូលតាមចូលវិញទាត់ជើងក្រោមមាត់ឆ្វេងម្ដាយរបស់កឹមសានល្អណាស់ចាក់ក្រោមមកជើងទៀតរបស់សឹមសានរបស់ធានលីមីងអធិស្ឋៃមួយមួយលីមីងដល់ចូលទាត់ក្រោមមកជើងកឹមសានទាត់ក្រោមមាត់ពីរដៃផ្ទួនផ្ទួនបាទចូលម្ដាយអត់ម្ដាយលោកធ្វើស្នាមចូលស្នាមកែងរបស់ធានលីមីងអូយប្រយ័ត្នប្រយែងកន្លែងនេះផ្ដួលបាល់លីហួរបែកចិត្ត20ទៅនេះធ្វើស្នាមអើយអាយ៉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 ាមិនចេះឆ្វេងអញ្ញាកណ្ដាលថោអត់អីទេអត់អីទេអត់បញ្ហាទេអត់អាចគេចຕົកបានទេពួកអញ្ញាកណ្ដាលនៅគួយមើលឈរមើលអាយ៉ា2ដៃរបស់កំសានចូលណែនស្នាមឯង2ដៃរបស់ធានលីមីងចូលណែនដូចគ្នាចាប់ផ្ដើមកណ្ដាលប៉ះសិនធានលីមីងថោឲ្យបាយមកអាយ៉ាចូលណែនអត់បញ្ហាទាត់ឡើងមកកំសានឌឺបាទឌឺដល់កំសានតោះឲ្យពីរដៃរបស់ធានលីមីងពីរដៃរបស់កំសានសងវិញបាទដូចដៃនេះឲ្យដូចដៃនេះពីរកែរបស់ធានលីមីងកំសានតាំងគុំមួយមួយយកយកធានលីមីងបាទមុខមុខតាន់មែនមុខតាន់ណាអ្នកឆ្វេងមកជើរបស់កំសានទាត់ស្ដាប់របស់កំសានទៀតអូវាយអត់ឈឺទេមុខបាទចូលពេញពេញម្ដាយធ្វើម្ដងការប្រកួតនៅក្នុងទឹកទី2ទឹកទី2ឆ្វេងស្ដាប់របស់កំសានចូលណែនល្អណាស់អាចអត់ប្រកែងរបស់ធានលីមីងចាប់ផ្ដើមឲ្យកែងរបស់កំសានតចាប់ទឹកទី2ទឹកទី2បាទទឹកទី3ចូលដៃមួយអញ្ញាកដាលមីសភាពលីមីតបកគោលខៀវបាទតែជើងក្រោមសងជើងក្រោមមកវិញរបស់កំសានមួយជើងស្ដាំរបស់កំសានញាក់ហក់ចូលរបស់លីមីនចូលប្រដេប្រដាប្រយ័ត្នម្ដាយម៉ាច់បាទដាច់ផ្ងាទាំងតែជើងក្រោមយេរួមទៅអ្នកទាំងពីរនេះលេងកំដាប់ដៃអាយ៉ាខៅរួមប្រច័នអត់ត្រូវទេបាទព្រោះតែអេឡង់នៃការប្រគួររបស់អ្នកទាំងពីរនេះគឺតែចេញចូលលឿនដូចគ្នាកាប់ជើងក្រោមរបស់កំសានខៅអូនពេញម្ដាយឆ្វេងអាយ៉ាបាទអត់បញ្ហាឆ្វេងពេញដូចគ្នាអូយមួយពីរឆ្វេងស្នាមខុសដូចគ្នាតែមួយដូចគ្នាអាយ៉ាអូយនេះគឺជាកលាករគុណភាពសេកកំសាន្តទុកកាយអូយសុំសំឡេងមួយទេបងប្អូនយ៉ាងម៉េចអូយសសបែកបែកសេកកំសាន្តទៀតហើយបាទលោកគ្រូពេទ្យបាទលោកគ្រូពេទ្យលោកគ្រូពេទ្យលោកគ្រូពេទ្យបកលអូយបែកធំណាបាក់កែងអូយមិនមកទេមិនមកទេមិនយ៉ាងម៉េចយ៉ាងម៉ាសេកំសានបែកធំណាលោកគ្រូពេទ្យបាទធានលីមីងនឹងហើយដែរវាយផតលីហួរបែកចិត្ត20ទៅនេះបាទដោយសារកែងបាទមិនធម្មតាទេណាអូហូយអីឡងនេះបាទគឺថាបែកសេកំសានយើងវាដល់ធំណារួយមិនរួយទេបាទមើលទៅអត់ទេបាទចប់បាត់ទៅហើយលោកគ្រូពេទ្យបញ្ឈប់សិនអូយអូយបាទធានលីមីងហូបពីរនេះហើយបាទហូបនឹងកែងបាទមែនដៃនេះហូបនឹងកែងបាទបែកធំមែនទែនបាទសេកកំសានបាទចូលរួមសោកស្ដាយអូយលីមីននេះបាទបាទសោកស្ដាយមែនទែនបាទ
បែកធំពេកបាទបែកធំពេកណាស់បាទសេកអញ្ចឹងមកថាបែតាគុណខ្មែរចេះកែងទេបាទចិនចេះកែងដែរបាទគូនេះអាចនឹងជួបគ្នាឱកាសក្រោយទៀតបាទគូនេះសងសឹកបានគូនេះសេកកំសានក៏មិនទាន់អស់ចិត្តដែរអស់ចិត្តទេអស់ចិត្តទេកំពុងតែចិត្តទេតែកំពុងតែក្រោយបើសិនដូចគ្នាតែទីបំផុតធានលីមីងប្រើកែងមកកែងមើលកន្លែងណាមើលកន្លែងមើលបណ្ដោះទៀតបាទអូយបាទបែក